បើដាក់ថែមទៀតទៅវិហារអញ្ចឹងខ្ជិលបំពេញបន្ថែមណាប៉ុន្តែដាក់កែវមួយទៀតដោយខ្លួន មានន័យថាខ្ញុំកណាអនុមោទនាត្រេកអរប្រគុណម្ចាស់ឆ្លើយខ្លាំងខ្លីខ្លំអាមានន័យថាស្ដាប់បានយល់ចូលចិត្តហើយឲ្យតកាយវិចារចិត្តស្អាតហ្នឹងប៉ុនដែរអញ្ចឹងអាត្មាពីដំបូងហ្នឹងយល់ខុសស្មានថាស្អាតកាយហ្នឹងងូតទឹកឲ្យស្អាតលាបម្សៅម៉ាក់កាយេអុយបេអុយអឺកយ៉ងទីនម៉ាស្ការ៉ាអីទៅអុយស្លៀកឲ្យហឺហាទៅអាហ្នឹងស្អាតកាយ ស្រាប់តែលោកថាកុំឲ្យលួចកុំឲ្យឆក់កុំឲ្យយករបស់គេ ជាពិសេសលោកថាចុះទៅវិញពាក់ឲ្យត្រូវទៅនាប់ជើងសង្ស័យហ្នឹងបើមិនធ្លាប់បាត់ស្បែកជើងខ្លួនឯងធ្លាប់យករបស់គេទៅមកបានជាលោកដឹងរឿងហ្នឹងអញ្ចឹងញោមឲ្យប្រយ័ត្នណាបើលោកមកហើយបើសិនជាលោកធ្លាប់បាត់ឲ្យលោកប្រយ័ត្នវិញប៉ុន្តែបើយើងធ្លាប់បាត់អានឹងប្រយ័ត្នដែរឃើញលោកមកហើយញោមប្រយ័ត្ន ហើយដល់ទៅពេលស្អាតវាចាស្អាតអីហ្នឹងនិយាយសម្ដីឲ្យទន់ភ្លន់មានខ្លះកម្មវិធីអញ្ចឹងធ្វើឲ្យសบายចិត្តក៏មានធ្វើឲ្យមានបដិសារីក៏មានអាល័យស្ដីឲ្យគេពីអាក្រក់ពេកគេឲ្យធ្វើប្រធានម្ដងស្ដីឲ្យគេគេឲ្យធ្វើអ្នកគ្រប់គ្រងម្ដងធ្វើរឹកឯងធំនិយាយរបៀបមើលងាយគេខាងប្រសង់ក៏មានដែរទៀតភាសាខ្ចីសោះគេឲ្យធ្វើប្រធានកាន់ក្បាលមេក្រូស្ដីឲ្យលោកតាចាស់ចាស់ឲ្យឡើងរៀបអស់លីងលោកតាចាស់ចាស់មកខ្សឹបដាក់ទៅជាគិតទៅក្មេងឥឡូវឲ្យតំណែងឲ្យកាន់កាប់បន្តិចនិយាយពីវាឆ្លើយលែងដឹងចាស់លែងដឹងទុំអស់ហើយសបឹងនឹងតំណែងអញ្ចឹងណាស្ដីឲ្យគេអញ្ចឹងអានេះវាជាក្រន់តែថាគេហៅថាប្រយ័ត្នវាចាធម្មតានឿយហត់ហ្នឹងទាំងគេទាំងយើងទាំងញោមទាំងអាត្មាត្រូវលូលូត្រូវស្ដីស្ដីត្រូវថាថាបើមិនកាចក៏គេមិនគោរពបើធួលងពេកទៅវាអាយិអាយិបើដូច្នេះហើយរឿងហ្នឹងវាជារឿងពិបាកសម្រាប់ថ្នាក់ដឹកនាំចឹងបានជាខ្ញុំកណាឲ្យសនំពោថាធ្វើម៉េចទេយើងត្រូវចេះអត់ធ្មត់ទៅវិញទៅមកផ្លូវវាចាពោលពាក្យឲ្យមានពោលពាក្យឲ្យមានសុជីវធម៌តាមបែបអ្នកសាសនាក្នុងកម្មវិធីបុណ្យដូចជាខាងសន្តិសុខខាងសម្ដាប់ធ្នាប់ខាងរៀបចំទីកន្លែងណាមួយមើលចាស់មើលទុំអីទៅជំរាបសួរដឹកជួយដឹកយាយខ្លះវែងញោមអ្នកមិនបាច់ទៅយាយទេប្អូនអាត្មាមកលេងមកមើលល្ខោនទៅជិះអាសេះវិលស្អីគេនោះចុះមកផ្ទះនៅត្បូងវាដើរទៅជើងហើយយាយខ្លះចេញទៅរកផ្លូវមិនឃើញផ្លូវគ្រប់ទិសឡានគេចាំនៅឯលិចគាត់ដើរទៅត្បូងដូច្នេះជួនកាលមនុស្សម្នាច្រើនពេកមិនវិញកូនមិនវិញចៅអញ្ចឹងហើយទៀមទាថាអ្នកធ្វើការទាំងអស់ជួនកាលទៅសួរនាំគ្នាឲ្យល្អដោយវាចាកុំឲ្យធ្វើបន់ហើយឃើញគ្នាមើលមុខមិនត្រង់អាប៉ែហ្នឹងថ្ងៃមុនស្ដីឲ្យអញយាយនេះថ្ងៃមុនថាឲ្យអញអញ្ចឹងណាញោមណាហើយដល់តែផ្លូវចិត្តក៏កុំឲ្យគិតអាក្រក់គ្រាន់តែអញ្ចេះដើម្បីឲ្យបានបុណ្យនេះទៅតាមលក្ខណៈប្រសូតលោកថាបញ្ញកិរិយាវត្ថុបុណ្យហ្នឹងមាន10យ៉ាងទី1ទានមយៈញោមញាតមកបុណ្យនឹងឯងចូលចាប់មគ្គផលតាមរោងទិសក្តីចូលចាប់មគ្គផលតាមអាចារ្យទទួលតាមច្រកខ្លោងទ្វារក្តីប្រគេនភេសជ្ជៈប្រសងព្រះអង្គក្នុងកម្មវិធីបុណ្យលះបង់ដាក់តាមដៅសីមាក្តីគេហៅថាទានមយៈបុណ្យកើតពីការឲ្យទាននោះបានមួយហើយមួយទៀតមកសីលមយៈនាំគ្នានមស្ការប្រតនត្រ័យសមាទានសិលថ្វាយខ្លួនឲ្យមានសិល5នៅនឹងខ្លួននោះបានបុណ្យមួយជ្រោយទៀតហើយគឺបានសីលមយៈបុណ្យកើតពីសមាទានសិលភាវនាមយៈនាំគ្នាមកជួយសូត្រធម៌អានមស្ការនឹកគុណព្រះពុទ្ធជាដើមបានបុណ្យមួយទៀតហើយបាយហើយមួយទៀតទៅគេហៅថាអបជាយនមយៈគោរពកោតក្រែងចេះជំរាបសួរជាពិសេសគណៈកម្មការបដិសន្ធារកិច្ចវត្តខ្លះគេយកយុវជនយុវតីស្លៀកតាមបែបបុរាណកាន់ផ្កាកាន់ខ្លោះស្រីស្រីកាន់ផ្កាប្រុសប្រុសកាន់ខ្លោះចាំទទួលគណៈអធិបតីប្រសង់យាយតាភ្ញៀវចូលមកតម្រង់ជួរលើកដៃសាពះទទួលគណៈកម្មការបដិសន្ធារៈនេះរៀបចំកន្លែងឲ្យអង្គុយរៀបចំកន្លែងឲ្យសម្រាកមានទឹកមានភេសជ្ជៈអានឹងការលើកដៃសាពះអញ្ជលិកម្មវន្តិកម្មអភិវេទនកម្មការថ្វាយបង្គំបច្ចុឋានកម្មក្រោកឈរទទួលអនុគមនកម្មជូនដំណើរត្រឡប់ទៅវិញទាំងអស់នេះសុទ្ធតែជាបុណ្យកុសលទាំងអស់អញ្ចឹងនេះបុណ្យកុសលទី4ហៅថាអបជាយនមយៈបានដោយការយើងគោរពគ្នាហើយទី5វេយាវច្ចមយៈអ្នកខ្វល់អ្នកខ្វាយជួយតបជួយតែងជួយចាត់ជួយចែងជួយលីជួយសែងលើកទុកលើកដាក់លាងចានលាងឆ្នាំងលាងប៉ាន់លាងពែង ចិត្តបន្លែផ្លែឈើអ្នកជួយដាំជួយស្លជួយស្លុកបងប្រហុកអំបិលវិជែងចាស់ក្មេងជាវិយាវចៈអ្នកខ្វល់ខ្វាយរត់តុកបំរើភ្ញៀវបំរើប្រសងអ្នកខ្លះឃើញកំប៉ុងឃើញសម្រាមជ្រុះនៅរាយប៉ាយនាំគ្នាបោសនាំគ្នាសម្អាតឬដាក់ធុងសម្រាមទាំងនេះបានបុណ្យកុសលមួយទៀតហើយគេហៅថាវិយាវចមយៈសំបីតែប្រសងបិណ្ឌបាតយួរសពីងសពងមើលតែក្តោងសពៅកាន់មិនកើតយើងទៅជួយកាន់ទៅរកថងដាក់ឲ្យលោកក៏គេហៅថាវិយាវចមយៈសំបីប្រសងចូលមកគ្មានកន្លែងទុកឡានគ្មានកន្លែងទុកម៉ូតូគ្មានកន្លែងសម្រាប់គ្មានកន្លែងសិនយើងជួយខលខ្វាយរកប្រគេនលោកក៏វិយាវចមយៈសំបីលោកចង់ឆាន់នេះឆាន់នោះហើយយើងទៅទិញយកមកប្រគេនលោកលោកមិនដឹងទៅរកឯណាញោមជួយលោកតែហ្នឹងក៏វិយាវចមយៈដូច្នេះហើយបុណ្យកើតឡើងមួយទៀតក្នុងកម្មវិធីនេះណាញោមណាធម្មទេសនាមយៈនាំគ្នាបញ្យលធម៌អានិមន្តប្រសង់មកសម្ដែងធម៌ទេសនាអញ្ជើញអាចារ្យមកបញ្យលធម៌អាដើម្បីឲ្យបានគេស្ដាប់នឹងបានបុណ្យឈ្មោះថាធម្មទេសនាមយៈហើយមួយទៀតទៅញោមហើយធម្មសវនមយៈបើលឺគេប្រកាសតាមរោងទិសលឺលោកសម្ដែងធម៌លឺអាចារ្យឲ្យពរជ័យបញ្យលធម៌យើងយកចិត្តយកទៅជាស្ដាប់បានបុណ្យមួយទៀតណាគេហៅថាធម្មសវនមយៈដល់តែញោមធ្វើបុណ្យហើយឧទ្ទិសកុសលផលបុណ្យជូនដល់មេដាបៃតាដូនតាម៉ាកុងទៅគេហៅថាបតិទានមយៈបានបុណ្យឧទ្ទិសឲ្យដូនតាយើងហើយស្រាប់តែគេជូនបុណ្យខ្ញុំសូមជូនបុណ្យផងសូមអនុមោទនាយើងសាធុទទួលយកទៀតបានមកជ្រោចមកទៀតហៅថាបត្តានុមោទនាមយៈហើយដល់តែយើងតម្រង់ទិដ្ឋិឲ្យត្រង់ហៅថាទិដ្ឋិជុកម្មៈ